នៅភាគខាងជើងនៃប្រទេសឥណ្ឌារងគ្រោះដោយទឹកជំនន់និងបំណាក់ដីមនុស្ស22នាក់បានបាត់បង់ជីវិតភ្លៀងធ្លាក់យ៉ាងគំហុកនៅទូទាំងភាគខាងជើងប្រទេសឥណ្ឌាបានសម្លាប់មនុស្សយ៉ាងតិច22នាក់ក៏ដូចជាបណ្ដាលឲ្យមានការរអិលបាក់ដីនិងទឹកជំនន់ភ្លាមៗផងដែរសាលារៀនក្នុងទីក្រុងញូដេលីត្រូវបិទទ្វារបន្ទាប់ពីភ្លៀងធ្លាក់ខ្លាំងបានវាយប្រហាររដ្ឋធានីកាលពីចុងសប្តាហ៍ហើយអាជ្ញាធរនៅរដ្ឋហ៊ីម៉ាឆាលប្រាដេសនិងឧត្តរកណ្ដបានស្នើសុំប្រជាជនកុំចេញក្រៅផ្ទះលុះត្រាមានភាពចាំបាច់អាជ្ញាធរក៏បាននិយាយដែរថាទីក្រុងញូដេលីបានជួបប្រទះភ្លៀងធ្លាក់ខ្លាំងបំផុតមិនធ្លាប់មានក្នុងរយៈពេលប៉ុន្មានទសវត្សរ៍មកនេះយោងតាមកាសែត Time of India មនុស្សយ៉ាងតិច22នាក់បានបាត់បង់ជីវិតក្នុងទឹកជំនន់និងការរអិលបាក់ដីនៅរដ្ឋភៀកខាងជើងហ៊ីម៉ាឆែលប្រាដេសឧត្តរកណ្ដឧត្តរប្រាដេសចាមូនិងកាស្មៀរនិងពូចាបកាលពីថ្ងៃអាទិត្យទី9ខែកក្កដានៅក្នុងរដ្ឋហ៊ីម៉ាឆែលប្រាដេសចំនួនទឹកភ្លៀងកាលពីចុងសប្តាហ៍បានបណ្ដាលឲ្យបាក់ស្ពាននិងបំផ្លាញផ្ទះសម្បែងជាច្រើនទន្ទឹមនឹងនោះអាជ្ញាធរបានប្រើប្រាស់អធំភេកចៈដើម្បីជួយសង្គ្រោះមនុស្សដែលជាប់គាំងនៅលើផ្លូវដោយសារតែភ្លៀងធ្លាក់ខ្លាំង